អនុញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តោបក្តួលភារយាឈីវរិធីបងហុសាយ៉ាងគំសត់មួយនេះក្នុងថ្ងៃគម្រប់ខួប100ថ្ងៃស្វាមីប្រិមិត្តជាច្រើនបានជ្រាបដឹងហើយថាថ្មីបើកថ្មីបើកអតីតគណៈកម្មការក្នុងកម្មវិធីប្រកួតធ្វើម្ហូប Master Chef ខ្មែរលោក ស៊ីសෝផាន់រទ្ធីបានទទួលមរណភាព100ថ្ងៃហើយដោយនៅថ្ងៃទី28ខែមករាឆ្នាំ2021នេះភរិយារបស់លោកបានរៀបចំនិមន្តព្រះសង្ឃប្រកេនចុងហាន់តាមទំនៀមទំលាប់ប្រពៃណីខ្មែរយើងដោយឡែកនៅថ្ងៃគម្រប់ខួប100ថ្ងៃរបស់អតីតកម្ពូលចុងភៅដល់លបិលបែងរូបនេះ ត្រូវបានភរិយារៀបចំឡើងយ៉ាងសាមញ្ញបំផុតដោយមាននិមន្តតែព្រះសង្ឃពីរអង្គដើម្បីសូធោអុតិកុសលជុនវិញ្ញាណខន្ធស្วามីតែពុនណោចំណែកភ្នៀវចូលរួមក៏មិនបានអញ្ជើញអ្នកចិត្តឆ្ងាយមកពីណាដែរគឺធ្វើត្រឹមតែជួបចំបងប្អូនញាតិមិត្តពុនម៉ាអ្នកពុនណោយ៉ាងណាមិញភរិយា Chef ខាងលើបានបង្ហោះសារយ៉ាងចាក់ដោតទៅកាន់ស្วามីថា ជាតិក្រោយកុំអភ័ព្វដូចជាតិនេះគម្រប់ខូប100ថ្ងៃជូនប្តីសូមអតិសុខុសលផលបុណ្យទាំងអស់បានទៅដល់បងនិងសូមអວຍជាតិក្រោយកុំអວຍដូចជាតិនេះតបថាលោកស៊ីសុផនរទ្ធីបានទទួលមរណភាពជាង3ខែក៏ពិតមែនពុនតៃមកទល់នឹងពេលនេះមហាជននៅតែរន្ធត់ចិត្តមិនតាន់បាត់ ជ yeah, ាពិសេសប្រិមត្តដែលនិយមគ្រប់ត ्रोल កម្មវិធីប្រកួតធ្វើហូមមាសទ័រឆេฟខ្មែរនៅតៃអាឡៃរូបលោកជេនិចគណៈកម្មវិធីខាងលើក៏បានរកឃើញម្ចាស់ពីនហើយមហាជនក៏លែងមានឱកាសឃើញសកម្មភាពរបស់លោកទីដែរចាថ្មិចបើកថ្មិចបឹងគឺរយៈពេល3ខែជាងទៅហើយដែលឆេវរិធីបានទទួលមរណភាព ហើយក៏ជាថ្ងៃពិធីបុណ្យ100ថ្ងៃរបស់លោកផងដែរភរិយារបស់លោកបានបង្ហោះសាយយ៉ាងក្តុកក្តួលអត់ទឹសកុសលជូនស្វាមីដោយពិធីបុណ្យ100ថ្ងៃនេះគឺធ្វើឡើងត្រឹមតែសាច់ញាតិបងប្អូនប៉ុណ្ណោះតែប៉ុណ្ណោះដោយមិនបានអញ្ជើញភ្ញៀវឲ្យធំដុំនោះឡើយ បុប្ផាជាលងស្លាប់ទៅជាង3ខែមិនប៉ុន្តែមហាជនក៏ដូចជាអ្នកគាំទ្ររបស់លងនៅតែអាឡោះអាឡ័យនឹកដល់លោកចេញញញចាហើយតេកតងនឹងពរមមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដើមពរមមីជាបន្តទៀតដែលតេកតងទៅនឹងគ្មានអវ័យត្រូវខ្មាស់តារាជាងចាស់លោកពូនយវ៉ានេតងាកមកឡាយលើបណ្ដាញសង្គម Facebook ជាតារាមានប្រវត្តិល្បៃលបាយលើវិធ័យសិល្បៈមានកេតស្គល់ទាំងក្នុងនិងក្រៅប្រទេសលោកពូណយវណ្ណេនបានយកពេលវេលាមកលួចរបស់របរលើអនឡាញដោយអ្នកខ្លះថាលោកប្រហែលជាប្រឈមការរកប្រតិផ្សាសិល្បៈកាន់តែខោចឡើងតើមិនអាចទទួលចំណាយបានមឡោះហើយទៅប្លោកប្រើកេឈ្មោះ lain លួចឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងលោកណយវណ្ណេនស្ងាត់ចេញចំរៀងលើផលិតកម្មអស់ច្រើនឆ្នាំមកហើយដោយសារ របបនៃបរិយាកាសចម្រៀងច្រើនបដោតទៅលើស្នេហាយុវវ័យយូយូម្ដងលោកបានចាញ់មុខលើកញ្ចក់ទូរទស្សន៍ហើយបានសម្ដែងជំនអ្នកគ្រប់ត្រោមម្ដងមកកាលខុសពីមុនឆ្ងាយបែបនេះហើយតើបជាការជំរុញឲ្យលោកងាកមុខមើលលើផ្នែកអវ័យបន្ថែមទៀតដើម្បីទប់ទល់លើកម្រិតជីវភិមតនកំឡាំងនៅមានគ្រប់ក្រន់ការងាកដែលលោកចាប់យកនោះឃើញថា ក៏មានការគាំទ្រខ្លះដែរដោយសារអតិថិជនភ្នាក់ងារច្រើនស្គាល់លោកថាជាតារាចម្រៀងជើងចាស់ល្បីឈ្មោះប្រកបដោយទឹកដមសម្លេងពីរោះរន្ធដល់ចិនពិតជាមិននឹកស្មានដល់នោះឡើយដែលគេស្រាប់តែឃើញវឌ្ឍនៈតារាចម្រៀងជើងចាស់ប្រកបដោយភាពខ្ទោខ្ទីតែក្នុងនឹងក្រៅស្រုံងាកលេចមុខមកថ្មីលើវិស័យអនឡាញក្នុងមួយថ្ងៃលោកបានឆ្លៀនពេលចេញមុខឡាយវីដេអូលក់របស់របរតាមអនឡាញ ក្នុងនោះមានដូចជារូបតុក្កតាជាដើមបើទោះជាមានការយល់ខើញបែបណាប៉ុន្តែអាជីពមួយនេះរញឲ្យលោកនយវណ្ណេនហាក់រីករាយអអ្វីដែលលោកបានបំពេញតាមកំឡងប្រាជ្ញាដែលមានហើយវាខ្លៃជារឿងទូទៅទៅហើយដែលតារាល្បីៗជាច្រើនបានងាកទៅធ្វើការលក់ផលិតផលរបស់របរផ្សេងផ្សេងលើប្រព័ន្ធអនឡាញដោយសារនោះជាឱកាសឲ្យក៏កំពុងតែពេញនិយមក្នុងខណៈពឹងលើអាជីពសិល្បៈតែមួយមុខគឺមិនអាចទប់ទល់ឆ្នះឡើយ ស្រាប់ពេលកន្លងទៅសម័យកូវីដវាលលោកផងនោះបានបង្កឲ្យតារាជាច្រើនអ្នកមកហើយស្ទើរតែដាច់បាយដាច់ទឹកដូចនេះគ្មានអ្វីដែលត្រូវខ្មៅអៀនឡើយក្រាន់តែប្រឹងដើម្បីគ្របពេះនោះយ៉ាងណាមិញនេះពេលលោកចាញ់មុខលើអនឡាញឃើញថាអាហ្វេនហ្វាយអ្នកគមត្រហាក់ជួយគមត្រដោយខ្លះបានទំលាក់លេងជួយជៀវជៀវបន្តបន្តធ្វើឲ្យលោកហាក់មានកម្លាំងចិត្តពេលឃើញមហាជនបិញ្ញិន បានយេ២ចម្រៀងវិញយូយូម្ដងឃើញលោកដ ாய் វណ្ណេនចាញ់ច្រៀងបတ်បែបប៉ុនតានប្រចាំឲ្យផលិតកម្មរះស្មីហងវាដែលឲ្យតម្លាយលោកចាត់ទុកថាជាតារាមានប្រវត្តិកាងេះជាមួយចាសម័យនេះហើយគឺជាសម័យអនឡាញមានអវ័យត្រូវខ្មាស់អ៊ីននោះការរកប្រាក់ចំណូលតាមអនឡាញគឺពិតជាខ្លាយជាអ្នកមានចរើនគ្នាហើយទោះអត់បានមួយមុខក៏បានមួយមុខដែរក្រាន់តែរៀងភញផល់បន្តិចបន្ទော်ពីឃើញតារាចម្រៀងជើងចាស់ដល់លបីឆ្នាំ ងែក목 lái លក់ផលិតផលបែបនេះចាហើយតើត້ອງនូវពោរមិននេះដៃក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នៅរូបកណ្ដឹងដើម្បីទទួលបានពោរមិនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា